ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា គណៈបកសង្គ្រោះជាតិនឹងជ្រើសរើសអនុប្រធានថ្មីនៃសភាទី3នៃខឧសភាក្រសួងការបរទេសកម្ពុជាចាត់ទុកសេចក្តីថ្លែងការណ៍របស់EU ថារំលោភអនុសញ្ញាស្តីពីទំនាក់ទំនងការទូតសហភាពអាមេរិកបានស្នើលុបចោលច្បាប់ស្តីពីសុខភាពអូបាម៉ាឃែរជប៉ុនមានគម្រោងបរិច្ចាគយន្តហោះល្បាតចាស់ៗទៅឲ្យប្រទេសម៉ាឡេស៊ី ក្រសួងមហាផ្ទៃនៅក្នុងសប្តាហ៍នេះបានទទួលស្គាល់លក្ខន្តិកៈថ្មីរបស់គណៈបកសង្គ្រោះជាតិដែលទើបតែធ្វើវិសោធនកម្មកាលពីថ្ងៃទី23ខែមេសាកន្លងទៅថ្មីៗនេះទន្ទឹមនឹងនេះគណៈបកនឹងសម្រេចជ្រើសរើសក្បាលម៉ាស៊ីនអនុប្រធានទាំង3នៅសប្តាហ៍ទី3នៃខែឧសភាដើម្បីរៀបចំឲ្យរួចរាល់សម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងឈានចូលមកដល់នាដើមខែក្រោយនេះហើយសុននេសាជូនព័ត៌មាន លោកអេងឆៃអៀងបេក្ខជនអនុប្រធានគណៈបកបានបញ្ជាក់ថាការជ្រើសរើសក្បាលម៉ាស៊ីនអនុប្រធានទាំង3គឺនឹងត្រូវធ្វើឡើងឲ្យបានមុនថ្ងៃទី20ឧសភាដែលជាថ្ងៃចុះឃោសនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017សូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនៅមិនទាន់មានអនុប្រធានគណៈបកជាផ្លូវការនៅឡើយទេបើទោះបីជាគណៈបកនេះធ្លាប់បានជ្រើសរើសអនុប្រធានម្ដងរួចមកហើយកាលពីថ្ងៃទី2មីនា ក៏ប៉ុន្តែការជ្រើសរើសកន្លងទៅបានផ្ទុយទៅនឹងលក្ខន្តិកៈដែលបានតម្កល់នៅក្រសួងមហាផ្ទៃទើបតែថ្ងៃទី3ឧសភាថ្មីៗនេះទេដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញលិខិតទទួលស្គាល់នឹងការសុំតម្កល់លក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិដែលបានធ្វើវិសោធនកម្មកាលពីថ្ងៃទី25មេសា បើតាមការបញ្ជាក់ពីគណៈបក្សសង្គ្រោះជាតិគណៈបក្សនៅតែបន្តរក្សាជំហរឲ្យបានប្រធានមួយរូបនិងអនុប្រធានចំនួន3រូបដដែល បែកភិបអនុប្រធានទាំង3រួមមានលោកអេងឆៃអៀងលោកស្រីមូសុខហួរនិងលោកប៉ុលហំដែលត្រូវបានគណៈកម្មាធិការនយោបាយគណៈបកបានសម្រេចដោយសម្លេងភាគច្រើនស្ទើរតែជាឯកច្ឆន្ទលោកអេងឆៃអៀងបានលើកឡើងពីហេតុផលនៃការពន្យាពេលការជ្រើសរើសនេះដោយសំអាងទៅលើភាពមមាញឹករបស់ថ្នាក់ដឹកនាំគណៈបកដែលពុំអាចជ្រើសរើសក្បាលម៉ាស៊ីនឲ្យបានឆាប់រហ័សដូចជាលោកកឹមសុខាដែលជាប្រធានគណៈបកកំពុងធ្វើដំណើរនៅសហរដ្ឋអាមេរិកនិងកិច្ចការរវល់ម
กสัปดาห์ที่ใบบานมุนไงตีมาภัยอุสเพนี้กึ่งดำใบสำรอบคล้วนเตือนการแนนน้อมระบบกระสุนมาเตยได้บานดำเร่าเอากรุบกระนาปนโยบายแตงอ้อได้เตาแต่บรรจบนิเตวิธีเรียบจอมกระนาปคล้วนไอ้ไงบานมุนไงตีบุญแค่มิถุนาคมบแนะนำเปียกระทรวงการบริเตกัมพูชีการปิดไงตีบ้วนข่าวสัพเพมัสเซลมันนี้บานเจงสิกเรทันการชายตอบหนึ่งสิกเรทันการบอกประเทศผู้สัพเพอโรประจำในกัมพูชีดัดบานเลือกล่างปิกาสำรัดบรรทออคมคล้วนเลื่อนแนวกาเปียสติมนุษย์แตงปรำเนี่ยดาวตุลาการกัมพูชีกัมพูชีจัดตกสิกเรทันการบอกสัพเพอโรประจำกัมพูชีท่าบานรุมโลกบำเพ็ญเลื่อนอนุสัญญาติกรงวิเอนส์ในปีตุ่มและตุ่มลงกาตูดยังสับเสื่องเพรียแนวโน้มเพื่อกระทรวงการประเทศกัมพูชีบานสัมได้เนื้อกาขอจัดเลือกในทลายการระบบประเทศผู้สาพีบเอรอประจำกัมพูชีเจงซ้ายกาปิดไงติบุญไข่สุพีเลือกจำนัดการระบบตุลาการกัมพูชีขนมกาปัญญีเปื้อนขุมแข็งจุนเตยจอดแตงพรำเนี้ยชีมันไตรนังอัตไตตะมันไตรกาปีสถิมนุษย์ระบบสมาคมอาทอกแนวโน้มเพื่อกระทรวงการประเทศกัมพูชีกับบานห้าการสำรัดระบบตุลาการจุ่มเวงกรณีระบบมันไตรแตงพรำรู้คือจิกเกตกาปเตยขนมแตงสร้องระบบกัมพูชีปฏิกรรมระบบแนวโน้มกระทรวงการประเทศกัมพูชีทวีล่างมวยไงมุ่งการประรุกควบเลือกตีมาเพยในจำลองมติเพียบระเวียงสาเพียบอรบในกัมพูชีขณะการควบเลือกตีมาเพยนี้สาเพียบอรบประจำกัมพูชีรวมเป็นท่าตุ่มเนตตุ่มเนงการจัดสนับระเวียงเพียกีเตียงปีหนึ่งเหมือนต่อระยะเปลี่ยนจิตจานชนะต่อเติมมุกตีดขณะสิกได้ทลายการบอกเนี่ยนอนปีกระทรวงการประเทศกัมพูชีได้ก็บานเลือกล่างท่าการใจสิกได้ทลายการบอกประเทศผู้สาเพียบอรบขณะศพนี้จิการรวมลบบังเปลี่ยนอย่างฉบับเลืออนุสัญญาที่กรงวิญญาณสดายปีตำแหน่งตำแหน่งการตุ้ดมีตราสารสับมุ้ยและบานใจท้ารอเป็นสกัดกรรมการตุ้ดเตียงอ้อมีนกระตาประกันกรุบฉบับหนึ่งบัตรบัญชีนี้นี่ระบบรถได้คลุ้นต่างเนื้อหายปุ๊กเก้มีนกระตาประกันมันลุกได้เจียดเจริญกับกาบสเต็กน้องระบบรถหนุ่มลายสาเพียบระบบประจำกัมพูชีกาปิดไงตีบุญขายสุพีบานใจสกัดทลายกามุ้ยสดายปีกาบรรทออคมคลุ้นเนี่ยกาปีสติมนุษย์เตียงปรามรูปสาเพียบระบบขนมสระบานเลือกล้างท้าวีมีสระสำคัญนะได้สระบบกุลเตียงปราม
ក្រុមការងាររបស់អង្គការសហប្រជាជាតិស្ដីពីការឃុំឃាំងតាមអំពើចិត្តបានចាត់ទុកការឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សទាំងនេះថាជាការធ្វើឡើងតាមអំពើចិត្តនិងបានអំពាវនាវឲ្យមានការដោះលែងពួកគេជាបន្ទាន់លោកឡាវជន្ទីជាមេធាវីការពារក្តីរបស់អ្នកការពារសិទ្ធិមនុស្សបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាលោកបានប្តឹងជំទាស់ទៅសាលាទៅរួចរាល់ហើយហើយកំពុងរង់ចាំសវនាការលោកបានបង្ហាញក្តីសង្ឃឹមតិចតួចលើភាពជោគជ័យចំពោះការប្តឹងជំទ
ក៏ជបនៅមិនទាន់ទទួលបានលិខិតពីសាលាក្រុងនៅឡើយទេជំវិញការហាមឃាត់ទុកជាមុនមិនឲ្យគណៈបញ្ញុបាយហើយក្បួនឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅលើកំណត់ផ្លូវនិងទីសាធារណៈសំខាន់ៗក្នុងរាជធានីភ្នំពេញត្បិតតែមិនទាន់បានទទួលលិខិតនិងពិនិត្យទៅលើខ្លឹមសារក៏ពិតមែនប៉ុន្តែអ្នកនាំពាក្យក៏ជបរូបនេះគូបញ្ជាក់ថាការអនុវត្តតាមយ៉ាងណានោះ ក៏ជបនឹងពិនិត្យទៅលើស្ថានភាពជាក់ស្ដែងនិងច្បាប់បោះឆ្នោតសូមបញ្ជាក់ថាយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងចាប់ផ្ដើមនៅថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនា នៅក្នុងវេទិកាអ្នកដឹកនាំវ័យក្មេងកម្ពុជាថៃនៅសន្តិការគារសូហ្វីតែលភ្នំពេញភូកេត្រាដែលប្រារព្ធឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី4និងថ្ងៃទី5ខែឧសភានេះលោកសុកចិន្តាសុភីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានលើកឡើងពីសក្តានុពលវិនិយោគនៅកម្ពុជាតាមរយៈសក្តានុពលនេះលោករំពឹងថាកម្ពុជានឹងក្លាយជាទីតាំងផលិតមួយនៅក្នុងចំណោមប្រទេសអាស៊ានដែលមាន
ដែលជាការរៀបចំជូនដោយញឹមសុផលប្រទេសយើងទាំងពីរហ្នឹងរស់នៅកន្លែងដែលមានសក្តានុពលហើយដែលខ្ញុំបានជម្រាបជូនរំលឹកជូនថាថៃមានចំណុចខ្លាំងជាពិតប្រាកដសូមជំរាបថាប្រទេសជាច្រើនណាស់ចង់មកវិនិយោគនៅអាស៊ានមើលមកឃើញតំបន់មេគង្គមិនមែនទេចង់ទៅចុះវិនិយោគនៅថៃយើងត្រូវទទួលស្គាល់ប៉ុន្តែអ្នកទាំងនោះ ជាពិសេសឧទាហរណ៍អ្នកដែលស្គាល់តំបន់យើងជាងគេដូចជាជប៉ុនដឹងថាទៅថៃប៉ុន្តែត្រូវផ្គុំជាមួយប្រទេសមួយទៀតពីរទៀតទាំងអ្នកវិនិយោគជប៉ុនទាំងធនាគារអ្នកស្រាវជ្រាវនៅសិង្ហបុរីនៅម៉ាឡេស៊ីគេបានឃើញឱកាសសម្រាប់កម្ពុជាក្នុងការទាក់ទាញវិនិយោគនេះដោយសារការផ្គុំគ្នានឹងការផ្គុំគ្នានេះមិនមែនជាអ្វីមួយដែលប្លែកទេសព្វថ្ងៃនេះពុំមាន របស់របរណាមួយដែលផលិតនៅម៉ាឡេនេះមានទូរស័ព្ទដូចថាiPhone គុំនៅស្រុកចិនប៉ុន្តែក្នុងហ្នឹងអាធឿនក្នុងហ្នឹងណាអាមួយធ្វើតៃវ៉ាន់អាមួយធ្វើនៅអាមេរិកឡាក់ឡាក់នេះហើយជាចង្វាក់ផលិតកម្មសម័យបច្ចុប្បន្ននេះដូច្នេះនៅអាស៊ានយើងហ្នឹងនឹងមានការផលិតរួមគេចាប់ទុកថាតំបន់អាស៊ានជាពិសេសប្រទេសតាមដងទន្លេមេគង្គហ្នឹងនឹងคล้ายទៅជារោងចក្រផលិតនៅក្នុងទ្វីបអាស៊ីទាំងមូលក្នុងរោងចក្រហ្នឹងកម្ពុជាខិ
នៅព្រឹកថ្ងៃសុក្រនេះសាលារាជធានីភ្នំពេញបានសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានអាកាសថ្មើរជើងចម្ពោះវ៉ាន់ក្រៅពីនេះក៏ប្រកាសដាក់ឲ្យប្រើប្រាស់កំណាត់ផ្លូវប្រវែងបួនរយម៉ែត្រនៃផ្លូវជាតិលេខ4ចាប់ពីរង្វង់មូលចំចៅរហូតដល់ផ្លូវបំបែកកប់ស្រូវប្រវែងដល់ប្រាំពីរម៉ែត្រកន្លះផងដែរលោកប៉ាសុជីវងអភិបាលរាជធានីភ្នំពេញបានលើកឡើងថាការពង្រីកកំណាត់ផ្លូវជាតិលេខ4និងគម្រោងស្ថាបនាស្ពានអា
ដែលមានទំនាក់ទំនងជាមួយស្ពានអាកាសថ្មើរជើងទាំងពីរមានទូនាទីយ៉ាងសំខាន់ក្នុងការបញ្ជាចរាចរណ៍ដល់អ្នកថ្មើរជើងដែលភ្នាក់ងារជាសិស្សានុសិស្សបងប្អូនប្រជាពលរដ្ឋកម្មករនិងអាជីវករដែលរស់នៅសងខាងកំណត់ផ្លូវនេះ
กระทรวงแรงงานธรรมปุลในทางสกนิบานเจงลิขิตบำเพ็ญมวยปฏิเสธจุ่มเวงการจับประกันระบอบสกามจุนองการมิดาธรรมจิตดัตหากระทรวงบานรุมลบเลือกกาปะบรรดาอสันในการน้อมเจงสัตว์สิกได้บำเพ็ญนิตเวลามันต่อปีมีนสกามจุนในองการมิดาธรรมจิตบังฮาวิดีโอในเลือบรรดาสังกุมเฟซบุ๊กระบอบคล้วนอัมพีสกามเพียบกับปาตุกสัตว์น้อมเจงเทกระปฏิกาปิดไงตีมวยข่าวอุตสาหกรรมลงตัวทำไมนี่สมศักดิ์ปนสะพอน กระทรวงแรงงานธรรมปุลมันเลือกลางทางการจับประกันระบบสกามจุนองการมีดาทอมจิตคือจีตุงเวอร์คอปิกาเปิดปีพรุ่งนักลงวิดีโอได้บังคับในที่ที่มวยอุสเพียได้องการมีดาทอมจิตนุขมีนเป็นเจ้าติดตั้งเปิดประกาศเปิลเวลีดาทอดชุมกับปาลหนึ่งประเภทสัตว์หนุ่ยไหลแต่กรอนแต่เป็นเจ้าท่าเชียกับปาเจ้าจุ่มนกใบเมืองตาลมันตั้งแต่ปนักการปีที่ที่ปีอุสเพียกระทรวงบันจัดมนตรีมันตีในบรรดาแขกจอมมอดสมดังอ้อตรวจปีนัดเมื่อท่าตาเมียนกับปาหน้าได้กับปงแต่ตกสัตว์ใน
ពីភ្នាក់ងារកម្ពុជានាវាចរកំសាបទៀតសោតក៏បានបញ្ជាក់ថាកប៉ាល់ដែលចូលមកនោះមានឈ្មោះដេយ៉ាងសាន់ហ្វ្លាវើមានចំណុះត្រឹមតែ8000600សិត ទោះជាយ៉ាងនេះក្តីវីដេអូរបស់អង្គការមេដាធម្មជាតិដែលបានបង្ហោះនៅលើទំព័រ ជនរបស់អង្គការមេដាធម្មជាតិបានចោទជាសំណួរទៅកាន់រដ្ឋមន្ត្រីក្រសួងធនធានរ៉ែនិងធម្មពលថាតើសេចក្តីប្រកាសរបស់ក្រសួងដែលថាការផ្អាកមិនអោយនាំចេញខ្សាច់ចេញទៅក្រៅប្រទេសគឺជាឆន្ទៈពិតប្រាកដនៅក្នុងការស្វែងរកដំណោះស្រាយជូនសង្គមជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរឬមួយក៏គ្រាន់តែជាការបន្លំភ្នែកដើម្បីផ្ដាល់ឱកាសឲ្យបុគ្គលមានអំណាចមួយចំនួនបន្តបំផ្លាញជីវភាពរបស់ប្រជាពលរដ្ឋក៏ដូចជាធនធានធម្មជាត
ដែលការពីម្សិលមិញក្រសួងនេះបានប្រកាសពីការចាប់ផ្ដើមបើកការដ្ឋានសាងសង់រោងចក្រចម្រាញ់ប្រេងកាតដំបងបង្អស់របស់កម្ពុជានៅក្នុងខេត្តព្រះសីហនុជាគម្រោងដ៏ធំមួយដែលមានទុនវិនិយោគក្នុងទំហំទឹកប្រាក់ប្រមាណ1600លានដុល្លារអាមេរិកក្រសួងរាយបានឲ្យដឹងទៀតថារោងចក្រចម្រាញ់ប្រេងកាតរបស់ក្រុមហ៊ុន ដោយប្រើប្រាស់ទុនវិនិយោគតម្លៃប្រមាណ600លានដុល្លារអាមេរិកហើយមានសមត្ថភាពផលិតប្រេងបាន2លានតោនសម្រាប់ចែកចាយផ្គត់ផ្គង់ទីផ្សារក្នុងស្រុក យើងផ្ដើមព័ត៌មានអន្តរជាតិនៅសហរដ្ឋអាមេរិកប្រធានទទួលដូណាត្រាំនៃសហរដ្ឋអាមេរិកនៅថ្ងៃព្រហស្បតិ៍មិញនេះបានប្រកាសពីមរណភាពនៃច្បាប់ស្តីពីសុខភាពអូបាម៉ាឃែរបន្ទាប់ពីឈ្នះការបោះឆ្នោតនៅក្នុងសភាដោយសម្លេងលើសខ្វះគ្នាតិចតួចបំផុតគឺ 2015នោះថានឹងធ្វើឲ្យប្រជាជនអាមេរិករាប់លាននាក់បាត់បង់ការធានារ៉ាប់រងសុខភាពដែលពួកគេគួរតែទទួលបានអំពីទំនាក់ទំនងជប៉ុនម៉ាឡេស៊ីវិញរបាយការណ៍នៅថ្ងៃសុក្រនេះបានបង្ហើបឲ្យដឹងថាប្រទេសជប៉ុនមានគម្រោងបរិច្ចាគយន្តហោះល្បាតដែលខ្លួនលែងប្រើប្រាស់ទៅឲ្យប្រទេសម៉ាឡេស៊ីប្រឈមមុខនឹងចំនួនដែនសមុទ្រជាមួយនឹងប្រទេសចិនគម្រោងនេះកើតមានឡើងបន្ទាប់ពីជប៉ុនបានទទួលសំណើពីម៉ាឡេស៊ីនិងខណ
đòi ịt kịch thầy.
ថ្ងៃប្រហោះម្សិលមិញនេះតុលាការក្រុងប៉ារីបានបើកការស៊ើបអង្កេតទាក់ទងទៅនឹងព័ត៌មានដែលបានចោទប្រកាន់ថាបេក្ខជនប្រធានធិបតីអេម៉ានុអែលម៉ាក្រុងគេចពុនលួចមានគណនីធនធានគៀនៅកោះបាហាម៉ាស់លោកម៉ាក្រុងបានដាក់ពាក្យប្តឹងទៅតុលាការប្រឆាំងនឹងបុគ្គលដែលបានចែកចាយព័ត៌មានទាំងនេះដែលលោកថាជាព័ត៌មានមិនពិតដើម្បីដាក់ឥទ្ធិពលទៅលើការបោះឆ្នោតព្រមសឿនសូលីណាជុនប៉ានីមៀន បេក្ខជនប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងបានដាក់ពាក្យប្តឹងទៅតុលាការនៅថ្ងៃប្រហោះម្សិលមិញក្រោយលោកស្រីម៉ារីនលឺពេនជាគូប្រជែងក្នុងការបោះឆ្នោតបានលើកឡើងក្នុងការដេញដោលមតិយប់ថ្ងៃពុធថាលោកម៉ាក្រុងមានគណនីធនធានគៀននៅកោះបាហាម៉ាស់ដែលស្ថិតនៅភាគខាងជើងការ៉ាអ៊ីបប៉ុន្មានម៉ោងមុនការដេញដោលមតិរវាងបេក្ខជនប្រធានាធិបតីអេម៉ានុអែលម៉ាក្រុងនិងលោកស្រីម៉ារីនលឺពេននិងក្នុងពេលដេញដោលមតិនេះដែរ
លោកស្រីលូប៉េនដែលជាគូប្រជែងនឹងលោកម៉ាក្រុងប្រាប់ថាលោកស្រីក្រាន់តែស៊ូសំណួរលោកម៉ាក្រុងប៉ុណ្ណោះតាក់ទងព័ត៌មានទាំងនេះ លោកស្រីប្រាប់ថាលោកស្រីក៏គ្មានភស្តុតាងបញ្ជាក់ការចោទប្រកាន់នេះដែរលោកម៉ាក្រុងបានចោទលោកស្រីលេប៉េនថាធ្វើឲ្យរៀលដាល់ព័ត៌មានភូតកុហកជាដំណឹងដែលចុះផ្សាយតាមវេបសាយមួយចំនួនដែលពាក់ព័ន្ធនឹងផលប្រយោជន៍រុស្ស៊ីតាក់ទងរុស្ស៊ីគេនិយាយថាប្រធានាធិបតីពូទីនបានទទួលជួបលោកស្រីលេប៉េនមុនការបោះឆ្នោតជុំទី1នៅបារាំងតាក់ទងនឹងរុស្ស៊ីដែរក្រុមជំនាញព័ត៌មានវិទ្យារបស់ជប៉ុនកន្លងមកធ្លាប់សង្ស័
ក្រុមចៅព័ត៌មានវិទ្យាស៊ីឈ្នុលរុស្ស៊ីប៉ុនប៉ងលោកលុយតនណៃអ៊ីនធឺណិតរបស់គណៈបកលោកម៉ាក្រុងតឡាកាបារាំងសម្រេចបើកការអង្កេតបឋមពីបទចុះផ្សាយព័ត៌មានមិនពិតដើម្បីបង្វែរសញ្ញាឆ្នោតនៅបារាំងអំពីលោកអេម៉ានុយអែលម៉ាក្រុងដែរបេក្ខជនប្រធានសភាបារាំងរូបនេះបានទទួលការគាំទ្រពីសំណាក់លោកអូបាម៉ាអតីតប្រធានសភាអាមេរិកនិងជាអិស្រាជនដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងចំណោមប្រជាជនបារាំងការប្រកាសគ
Wichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz ប្រិមត្តទីមេត្រីតទៅនេះគឺជាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលញឹមសុផលនឹងចូលខ្លួនមកឆ្លើយនឹងសន្និដ្ឋានការហាមឃាត់ហើយក្បួនឃោសនាតាមភ្លើងទីប្រជុំជនមួយចំនួនបង្ហាញពីការរៀបរៀងដំណើរការរៀបចំការបោះឆ្នោតឬនៅក្នុងនទីទស្សនាព្រឹត្តិការណ៍កម្ពុជារបស់នាងខ្ញុំអមរជនានិងលើកឡើងអំពីការរំលឹករបស់អ្នកជំនាញដែលចង់ឲ្យយុវជនប្រយ័ត្ននៅពេលចូលរួមនៅក្នុងវិស័យនយោបាយបន្តមកគឺជាទីទស្សនាព្រ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់សឹងភារៈនិងចុងក្រោយបង្អស់គឺជំនទីសហគមន៍ខ្មែរនៅប្រទេសបារាំងរៀបចំជូនដោយឈៀងបុផាន កម្មណាត់ផ្លូវនិងមហាវិថីចំនួន9ទីប្រជុំជនដែលជាផ្សារធំធំចំនួន6និងទីសាធារណៈដូចជាសួនច្បារជាដើមចំនួន7ត្រូវបានសាលារាជធានីភ្នំពេញស្នើទៅប្រធានគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញធ្វើការណែនាំដល់គណៈបកនយោបាយដើម្បីបញ្ជាការប្រមូលផ្តុំនិងដង្ហែក្បួនខ្នាតតាមកំណត់ផ្លូវនិងតំបន់ទាំងនេះដោយឡែកគណៈបកនយោបាយនិងសង្គមស៊ីវិលក៏មានទស្សនៈផ្ទុយគ្នាដែរជុំវិញហេតុផលរបស់សាលារាជធានីភ្នំពេញដែលថាដើម្បីរក
ជុំវិញការស្នើរបស់អញ្ញាធិរាជធានីភ្នំពេញទៅកាន់គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញឲ្យមានការហាមឃាត់គណៈបកនយោបាយជួបជុំនិងហែក្បួនឃោសនាតាមកំណត់ផ្លូវនិងទីប្រជុំជនមួយចំនួននៅភ្នំពេញនោះលោកស្រីមេងសុភារីប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មគណៈបកសង្គ្រោះជាតិលើកឡើងថា នៅក្នុងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងគឺថាការឃោសនាអាចធ្វើនៅតាមទីសាធារណៈសួនសាធារណៈអីបានចា៎អញ្ចឹងហើយបើមិនមានការហាមឃាត់មានន័យថាហាក់បីដូចជាការបិទចំពោះចិត្តនីយការឃោសនារបស់ឆ្នោតអញ្ចឹងព្រោះថា
ការឃោសនារបស់ស្មាតគឺជាការជាងកសម្លេងពីប្រជាពលរដ្ឋនិងពន្យល់ប្រជាពលរដ្ឋអំពីគោលនយោបាយរបស់គណៈបកមួយរបស់ប្រជាជនមួយទៅប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំសង្កាត់ហ្នឹងឲ្យបានស្គាល់អំពីគោលនយោបាយនៃបកនោះហើយទីសាធារណៈទាំងអស់នោះគឺសុទ្ធតែជាទីប្រជុំជនដូច្នេះហើយការណាអត់បានឃោសនានៅទីប្រជុំជនដូច្នេះមានន័យថា សាសម្លេងរបស់យើងនឹងវាហាក់បីដូចជាមិនសូវបានទូលំទូលាយសព្វថ្ងៃទៅដល់ពលរដ្ឋពីព្រោះថាពលរដ្ឋជាច្រើនគឺនៅទីប្រជុំជននឹងឯងដូចជានៅតាមផ្សារអីហ្នឹងគឺទាំងអ្នកលក់ទាំងអ្នកទិញគឺប្រមូលផ្ដុំគ្នានៅទីនោះលោកមេតមានភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញពន្យល់ យើងនិយាយថាទម្លាប់ជារឿងមួយអ្វីដែលធ្លាប់ក៏ប៉ុន្តែតើទីយើងត្រូវគិតអំពីច្បាប់ ឧទាហរណ៍ដូចជាការឃោសនាដូចយើងថ្មីនេះដោយមិនឲ្យឆ្លងខណ្ឌឧទាហរណ៍អានេះវាខុសពីទម្លាប់ដែរចឹងត្រឡប់មកវិញអ្នកពាក់ព័ន្ធជាមួយតម្រាយផ្លូវនេះគឺយើងអត់មានបំណងឬក៏មានកិច្ចការដែលចង់ធ្វើឲ្យមានការរាំងស្ទះនៅបរិយាកាសការឃោសនារបស់ឆ្នោតទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុយារ៉ាមិនជំទាស់នឹងយល់ពីហេតុផលរបស់អាញាធរាជធានីភ្នំពេញ បើសិនជារញ្ញាធម៌មូលដ្ឋានគាត់លើកជាការមួយដែលគាត់បារម្ភអំពីករណីអីដែលកើតឡើងផ្សេងៗគឺយើងត្រូវគោរពទៅតាមអញ្ញាធម៌ដែលគេបានណែនាំបាទឆ្នាំគណៈបព្វជិមមិនមានយល់ទាស់អីទេបាទយើងខ្ញុំយល់ថារញ្ញាធម៌លោកតែងតែគិតគូរពីផលប្រយោជន៍សាធារណៈអញ្ចឹងអ្វីដែលអញ្ញាធម៌ណែនាំយើងជាគណៈបញ្ញាបាយយើងគួរតែគោរពតាមហើយនិងអនុវត្តតាមឲ្យបានល្អព្រោះមិនមែនតែដើម្បីផលប្រយោជន៍គណៈបព្វទេតែដើម្បីសាធារណជនដែល
ប្រធានគណៈបកអំណាចខ្មែរចង់ឲ្យមានការកំណត់ឲ្យបានច្បាស់លាស់ វាគឺជាហេតុផលមួយដែលវាអត់មានតុល្យភាពពីព្រោះយើងគួរតែមានច្បាប់នៅក្នុងប្រទេសរបស់យើងបើសិនជាអនុញ្ញាតច្បាប់មិនអនុញ្ញាតឲ្យហែគឺថាគេហែកន្លែងណាហែទៅអានឹងគឺជាសេរីភាពរបស់គេពីព្រោះយើងមានច្បាប់អនុញ្ញាតឲ្យហែប៉ុន្តែបើយើងមិនមានច្បាប់អនុញ្ញាតឲ្យហែទេយើងគួរមានច្បាប់មួយថាគ្រប់គណៈបកទាំងអស់គឺមិនឲ្យហែទេគឺឲ្យឡើង ជាជ័យបាយជនបាយជនជាជ័យទេប៉ុន្តែចំពោះគណៈបកណៃខ្មែរខាងខ្ញុំគឺខ្ញុំអនុវត្តគោលការណ៍ឯកជនរបស់គណៈបកគោលការណ៍នៃរបស់គណៈបកគឺយើងមិនហែទេគឺយើងតាមផ្ទះពីផ្ទះមួយទៅផ្ទះមួយប៉ុន្តែចំពោះការដែលមានច្បាប់ឲ្យហែហើយបែរជាចេញការហាមឃាត់ឬក៏ស្នើឃាត់វិញហ្នឹងអាហ្នឹងវាអត់ត្រឹមត្រូវទេបើសិនជាមានច្បាប់ឲ្យហែអញ្ចឹងហើយកំណត់នីតិវិធីគោលស្នើរបស់ស្នើឲ្យហែអញ្ចឹងហើយអាហ្នឹងឲ្យហែ
ប្រជាជនកម្ពុជាបានសម្ដែងនូវការខកចិត្តលើសេចក្តីថ្លែងការណ៍នេះហើយដើម្បីសម្របខ្លួនទៅនឹងច្បាប់និងសន្តិភាពជាតិនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជា ខ្ញុំសូមប្រកាសថាអីគេគូស្នាតែសាសនាសុខភាពរបស់ខ្ញុំនៅបងខ្លះតែទៅធ្វើព្រះឆ្លើយមកខ្ញុំអាចទៅឆ្លើយព្រះឆ្លើយខ្ញុំមិនបានយើងមានតែកម្លាំងអាយុថានឹងសន្តិសុខមានសម្រាប់ស្នោបទាំងអស់ប៉ូលីសរាជអត់មានតែគេសង្គ្រោះចរាចរណ៍គេទេគឺទឹកវត្តភាពទាំងអស់គ្នាជឿគូស្នាគឺសំខាន់ណាស់បងសំណាក់ដែរបើកម្រិតព្រំដែនគ្នាអញ្ចឹងមិនបានហើយហើយក្បួនបានដល់ 2 ដងគឺឆ្នាំ 6 ណាក្នុងឃុំប្រចាំ
ความเห็นเรื่องนี้ในกรุงเทพฯนั้นยิ่งเองกำลังเสกที่สลายเสียงของการประชันมติสาประตูความเรียนในออกการเชื่อมโยงนั้นอันนั้นต้องควรสลายเสียงหนึ่งไงนะลบเม็ดมีแผลใดบรรทอนหรือการปนโยธาสถานอภิปรกเสียหนึ่งเพียบจำใบโครงการปราบปรามเพลย์สำคัญสำหรับดำเนินเพลย์การระบบเนี่ยการทูตหนึ่งเพลย์ได้มีเพียบโมเมนต์ยึดคือเชื่อใบได้สลายเรื่องที่นี่พนมเป็นตรากฏกู สิ่งใดชุดหนึ่งหรือก็กิจการอะไรยังช่วยโครงการกำหนดสำหรับไรแล้วหรือก็กำหนดเลยมวยจุ่มนวลได้เหมือนอนุญาตอนุญาตคลาสไฮชลองนั้นนะคือกรองใจดำไปเพื่อจะน่าเป็นเชี่ยในเพลย์ได้เชี่ยเพลย์อันตรายเชี่ยแต่เมียนจะทำตู้แต่เมียนฟิกาทำฟอมเดชไฮชลองกัดอีมวยอีปีเชี่ยเพลย์ได้หรือก็กำหนดเลยได้มาต้มนั้นอุตส่าห์เมียน มันมีเงินจ้างมีการเกาะเสียคลังก็โดยจะอุติฮอดจากจุ่มบนซามุจิโนนซาสมทุ่มไอซาโอไซเบียดหายนั่งมาตรงนั้นกลุ่มท้าไล่ต่อให้ความเย็นชิ้นทอมด้านในงานเย็นทอมด้านนั่นก็คือทางมีการเกาะเสียดีเอามันไตรตัวบรรทุกเกี่ยวกับชนะคณะปะสงกรุจิตลุกใส่เมนโซเปรี ปั้นในซอกสำนักงบนั่งจะร้ายจ้อประเทศยังกลับมาชนะเฉลิมดองให้แม้จะไปบอกชนะเลิกไม่ได้
ហើយការឃោសនារបស់ឆ្នោតនោះក៏មានច្រើនដកដែរហើយមែនទែនទៅយើងឃើញការពីឆ្នាំ2013យើងឃើញមានការបោះឆ្នោតការឃោសនាទីហាយគ្រឹកគ្រែងមែនទែនហើយយើងមកបានឃើញថាវាមានការប៉ះពាល់ដល់សម្បត្តិធ្នាប់សន្តិសុខអីដល់ប្រជាជាតិអីនោះទេចា៎ចរាចរណ៍មានការក៏ស្ទះអីខ្លះដែរក៏ប៉ុន្តែយើងឃើញថាពលរដ្ឋសប្បាយរីករាយចូលរួមនៅក្នុងការឃោសនារបស់គណៈបញ្ញោបាយដែរចា៎ ទោះបីជាថាអត់ហើយអួនឃោសនាក៏ឃើញមានការកកស្ទះដែរហ៎ថ្ងៃហ្នឹងចា៎ប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាមិនចូលចិត្តការឃោសនាដោយហាយក្បួនលោកទទួចឲ្យមានការជជែកទល់មុខគ្នាការសម្លាប់ ដែលបានដែរនោះគឺការឃោសនាហែកតាមដងផ្លូវនេះគឺប៉ះពាល់អារម្មណ៍របស់ពលរដ្ឋច្រើនជាពិសេសអ្នកធ្វើដំណើរហើយក៏វាងាយស្រួលនៅក្នុងការបង្កឲ្យមានអំពើហិង្សារវាងក្រុមអ្នកគាំទ្រនិងអ្នកបញ្ញោបាយមួយនិងអ្នកបញ្ញោបាយមួយដែរខ្ញុំចង់ឲ្យប្រទេសខ្មែររបស់យើងគឺដូរទម្លាប់ ដូរទម្លាប់មួយដែលឈានទៅរកគេហៅថាជាក្រុមគណៈបញ្ញោបាយឬក៏អ្នកគាំទ្រនឹងឲ្យមានភាពស៊ីវិល័យជាងមុនគឺថាមានភាពក្លាហានឡើងជជែកគ្នាតទល់គ្នាលើវិធីការសាធារណៈរវាងបកជននិងបកជនហើយនឹងឈប់ការហែកជ្រុលតាមដងផ្លូវសាធារណៈដែលនាំឲ្យកកស្ទះចរាចរណ៍នាំឲ្យប៉ះពាល់ដល់អារម្មណ៍អ្នកធ្វើដំណើរតាមដងផ្លូវហើយនឹងនាំឲ្យអាចមានអំពើហិង្សាដោយសារតែការប្រកាន់គណៈបញ្ញោបាយរៀងៗខ្លួន សម្រាប់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសួរយារានៅតែមានការគាំទ្រគោលបំណងរបស់សាលារាជធានីភ្នំពេញដោយសារកំណើនមនុស្សនិងយានយន្តកើនឡើង បងប្អូនយើងក៏លើកឡើងយ៉ាងមិនក៏ស្ថិតចិត្តប្រកបតែប៉ុន្តែចំនួនប្រជាជនក៏មិនដូចពីមុនចំនួនមសិលបាយធ្វើចរាចរណ៍ក៏មិនដូចពីមុនហើយបើសារបច្ចុប្បន្ននេះក៏យើងមានការប្រឡំជាទូទៅដែរដើម្បីសុខភាពប្រជាជនទៀតអញ្ចឹងខ្ញុំគិតថាការលើកឡើងជាមតិបុគ្លប៉ុន្តែជាគោលផលប្រយោជន៍សាធារណៈខ្ញុំគិតថាមិនខុសទេដែលសាលារាជធានីលើកឡើងប្រសិនបើគោចុះបយល់ព្រមតាមការស្នើសុំរបស់សាលារាជធានីភ្នំពេញមែននោះលោកស្
ច្បាប់បានហាមឃាត់ទេនៅទីកន្លែងប្រជុំជនទាំងអស់នោះចា៎អញ្ចឹងយើងសូមឲ្យមានការអនុវត្តទៅតាមច្បាប់ពីព្រោះសេចក្តីជូនដំណឹងគឺមានឋានានុក្រមនៅក្រមច្បាប់ទេចា៎ក្នុងឱកាសនេះសូមស្នើសុំក្នុងសង្គមពលទៅដល់ស្ថាប័នកោយបោះសូមឲ្យពិនិត្យពិចារណាផ្អែកទៅលើច្បាប់ពីគោលហើយសូមច្រានចោលនៅសេចក្តីជូនដំណឹងនេះចា៎ពីព្រោះថាវាប៉ះពាល់ទៅដល់សិទ្ធិនៅក្នុងការហែកបួនឃោសនាដែលបានកំណត់ទៅដោយច្បាប់ចា៎ លោកមេតមានភក្តីឲ្យដឹងថាអ្វីដែលសាលារាជធានីភ្នំពេញបានធ្វើគឺដើម្បីជួយសម្រួលទៅដល់គណៈបកនយោបាយទៅវិញទេកុំឲ្យមានការជាប់គាំងនៅពេលដែលគណៈបកនយោបាយធ្វើការហែកក្បួន ไว้ได้ยินส่วนนี้คือความเดือดร้อนคือมัดเอาปัญญาการในการโฆษณาบัตรชาวนั้นดำเนินการโดยปานตาสุนูนผู้กำหนดเลยยื่นใส่มือจำนวนที่ได้ยื่นห้ามปรามนั้นให้กลายเป็นนั้นคืออาจจะช่วยจราจรในการโฆษณาบานโดยธรรมดาจากการได้ยินเพื่อโครงการกำหนดดำไรเพื่อมือจำนวน ก็จิตกาสมรู้กลมอ้อยดมไรเพลย์มือจำนวนก็ถือบ้านบังอ่ะก็ถือบ้านบังอ้องด้อยการเกาะเสียหนึ่งหมดลมหนึ่งบรรจุตะวันฟองในยิ่งจูสมรู้บ้านจึงตะวันฟองให้ก็ทำไว้เอาอย่างหมดลมนั้นมันมีการเกาะเสียคลั่งปีบวนได้โฆษณาบ่อชาวนาบวนดมไรเพิ่งได้ยิ่งสมนัดนี่มันมีการกำหนดเชิญในการห้ามปรางด้วยให้เพลย์มือจำนวนก็ยิ่งมุ่งบ้านกำหนดในการห้ามซองกับเพลย์นั้นแต่งมูได้กรณ์แต่จิตกำหนดเพลย์ตรังสนามที่ตรังสนามที่ ដើម្បីបញ្ជាការកកស្ទះខ្លាំងទៅប៉ុណ្ណឹងបាទកម្មវិធីនេះសហការឧបត្ថម្ភដោយសានូហ្វីជាក្រុមហ៊ុនឱសថឈានមុខគេនៅប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទសម្រាប់តម្រូវការរបស់លោកអ្នកស៊ីនវិនជូជាក្រុមហ
សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមតាក់ទងលេខទូរស័ព្ទ 03 33 09 88 77
នៅសល់តែមួយខែទៀតប៉ុណ្ណោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងឈានចូលមកដល់ក្នុងឱកាសនេះអ្នកជំនាញបានរំលឹកឲ្យយុវជនប្រុងប្រយ័ត្ននៅពេលចូលរួមនៅក្នុងវិស័យនយោបាយសម្រាប់អ្នកជំនាញការចូលរួមរបស់យុវជននៅក្នុងវិស័យនយោបាយគឺជាសកម្មភាពដ៏សំខាន់និងចាំបាច់ដើម្បីរួមចំណែកអភិវឌ្ឍប្រទេសប៉ុន្តែយុវជនត្រូវពិចារណាឲ្យច្បាស់លាស់ដែរមុននឹងសម្រេចចិត្តចូលរួមដើម្បីជៀសវាងធ្លាក់ខ្លួនទ
ដែលមានអាយុក្រោម
ក្រោយពីអខានអស់ពីឆ្នាំទៅលោកស្រីនាយករដ្ឋមន្ត្រីអាឡម៉ង់អង់ហ្គាឡាម៉ាកែលបានដាច់ចិត្តធ្វើទស្សនកិច្ចផ្លូវការនៅរុស្ស៊ីកាលពីថ្ងៃទី2ខែឧសភាហើយបានជាគេបន្តចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍នេះជាពិសេសមកពីលោកស្រីជាមេដឹកនាំប្រទេសក៏បានមកស៊ីនសហភាពអឺរ៉ុបហើយធ្លាប់បានថ្លែងថាដរាបណាដែលវិបត្តិនៅអ៊ុយក្រែនមិនទាន់ដោះស្រាយរួចគាត់នឹងមិនជាន់ទឹកដីរុស្ស៊ីឡើយសាច់រឿង
ដែលចេះភាសាអាល្លឺម៉ង់តែងាយយល់ពាក្យសម្ដីជាភាសាអាល្លឺម៉ង់ប្រើដោយលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់អង់ហ្គេឡា ម៉ែកែលដែលពីចំណាយខ្លួនដោយចេះភាសារុស្ស៊ីក៏ងាយយល់ដែរគ្លៀរខ្លួនជាភាសារុស្ស៊ីប្រើដោយប្រមុខរដ្ឋរុស្ស៊ីមូលហេតុមកពីលោកស្រី ម៉ែកែលកាលនៅជានិស្សិតដោយប្រឡងឆ្នាំទី ខាងភាសារុស្ស៊ីថែមទាំងបានទទួលរង្វាន់ឲ្យធ្វើដំណើរមកទស្សនាសហភាពសូវៀតទៅផងចំណែកលោកពូទីនក្នុងឋានៈជាភ្នាក់ងារសន្តិសុខសូវៀតកាលនេះប្របបានធ្វើការនៅសាធារណរដ្ឋប្រជាធិបតេយ្យអាល្លឺម៉ង់អស់ 4 ឆ្នាំហើយគាត់បានចាកចេញពីទីនោះនៅខែមករាឆ្នាំ1996កើតសឹកគឺពីខែក្រោយពីជញ្ជាំងក្រុងបែកឡង់ត្រូវបានផ្ដួលឲ្យរលំទៅមិនតែប៉ុណ្ណោះក្រោយពីគាត់ឡើងកាន់តំណែងជាប្រធានាធិបតីរុស្ស៊ីសម័យថ្មីបាន
ក្នុងរដ្ឋសភាអាល្លឺម៉ង់ញ៉ាំងឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលទ្ធផលនៃកិច្ចចរចាត្រូវបានមេដឹកនាំប្រទេសទាំងពីរប្រកាសឲ្យដឹងក្នុងសន្និសីទកាសែតរួមគ្នាអំពីទំនាក់ទំនងទ្វេភាគីលោកប្រមុខរដ្ឋរុស្ស៊ីពូទីនគូបញ្ជាក់ថាអាល្លឺម៉ង់បន្តស្ថិតនៅជាដៃគូសេដ្ឋកិច្ចនាំមុខគេរបស់រុស្ស៊ីនៅទ្វីបអឺរ៉ុប ដំណើរការនៅរុស្ស៊ីគឺសារគ្រាសប្រាំពាន់កន្លែងដែលមានដើមទុនអាល្លឺម៉ង់រុស្ស៊ីប្រាថ្នារៀបរយសារប្រតិបត្តិការជាមួយអាល្លឺម៉ង់ដោយចូលឬគោលការណ៍ទទួលស្គាល់ផលប្រយោជន៍មកខាងម្ខាងគ្រប់គ្នាទៅវិញទៅមកនិងស្មើភាពអំពីស្ថានភាពក្នុងពាណិជ្ជកម្មទ្វេភាគីយើងសង្កេតឃើញដោយសូមម្នាស់មានការកើនឡើងបានផ្សេងៗពីរយទំហំប្រដោះប្រដូរទៅវិញទៅមកក្នុងខែមករានិងកុម្ភៈឆ្នាំ2017នេះខ្ញុំក៏សូមគាត់សង្កត់ថាអា
ដល់ទៅ30%នៃតម្រូវការទីផ្សារអាល្លឺម៉ង់ខាងធម្មពលនេះគួរដកគ្នានិយាយថាតាមទូលេខមជ្ឈដ្ឋានប៊ីសនេសអាល្លឺម៉ង់បើក្នុងឆ្នាំ2007គឺមុនព្រឹត្តិការណ៍អ៊ុយក្រែនទំហំប្រដាប់ប្រដូរពាណិជ្ជកម្មរវាងរុស្ស៊ីនិងអាល្លឺម៉ង់បានមានទឹកប្រាក់ដល់ 80,000,000 ยูโรលោកពូទីនសង្កត់ធ្ងន់ថាសហប្រតិបត្តិការរុស្ស៊ីអាល្លឺម៉ង់ជាវិក្កយបត្រធំមួយគូរួមទៅក្នុងការផ្តល់សិទ្ធិភាពដល់សេដ្ឋកិច្ចពិភពលោកតបិតសារប្រតិបត្តិការនេះធានានៅកន្លែងធ្វើការសម្រាប់មនុស្សរាប់សែននាក់និងវាសនាសាគ្រាសទាំងមូលរាប់សិបកន្លែងលោកស្រីមែងកែលពីចំណាយគាត់ថ្លែងថាកិច្ចចរចាជាមួយលោកពូទីនប្រព្រឹត្តទៅដោយប្រពន្ធលក្ខណៈហើយគាត់ហៅរុស្ស៊ីថាជាដៃគូស្ថាបនាតាមសម្ដីគាត់រុស្
ការណាយើងនិយាយគ្នាយើងចាប់យល់គ្នាកាន់តែច្បាស់បើយើងទៅលើបទពិសោធន៍នៃប្រវត្តិសាស្ត្ររដ្ឋសតវត្សរ៍ពីព្រោះការនិយាយគ្នាមួយលើកមួយលើកតែងហត់មកជាមេរៀនអ្វីមួយសំខាន់អំពីវិបត្តិនៅអ៊ុយក្រែនលោកពូទីនស្ថានភាពនៅអ៊ុយក្រែនជាក្តីកង្វល់របស់គូភាគីក្នុងបញ្ហានេះខ្ញុំនឹងលោកស្រីម៉ាកែលតែងជាប់ខ្សែទូរស័ព្ទនឹងគ្នាជានិច្ចខ្ញុំយល់ថាការងារក្នុងរូបភាពចតុភាគីនៅម៉ោងនេះ គឺអាល្លឺម៉ង់បារាំងរុស្ស៊ីអ៊ុយក្រែនត្រូវតែបន្តទៅព្រមជាមួយនេះក្រុងបេឡាំងនិងមូស្គូប្រកាន់គូឈ្មោះដើម្បីការបំពេញឥតខ្ចោះតាមកិច្ចព្រមព្រៀងចុះនៅក្រុងមីនស្ខាងរៀបរយវិបត្តិនៅអ៊ុយក្រែនគូភាគីបានឯកភាពគ្នាថាកិច្ចព្រមព្រៀងនេះគឺគ្រប់គ្រាន់មិនចាំបាច់តាក់តែងឡើងជាកិច្ចព្រមព្រៀងថ្មីណាសម្រាប់ជំនួសវាឡើយប៉ុន្តែលោកពូទីនសង្កត់ធ្ងន់ថាបើគ្មានកិច្ចចរចាត្រង់ផ្ទាល់ទេ
ដែលបានបញ្ជាក់ថាលោកស្រីមេងសុភារីបានធ្វើការហែក្បួនដោយសារតែកេរ្តិ៍ពីចំណាយគាត់មានប្រសាសន៍ថាយុទ្ធសន្តិភាពនៅអ៊ុក្រែនមានន័យដ៏ធំសម្រាប់ដោះស្រាយជម្លោះក្នុងប្រទេសនេះលោកស្រីក៏បានបញ្ចេញយោបល់អំពីការធ្លាក់ខ្លួនស្លាប់នៅតំបន់ដាបាល់ខាងកើតអ៊ុក្រែននៃសហការីម្នាក់ក្នុងក្រុមល្បាតរបស់អង្គការដើម្បីសន្តិសុខនិងសហប្រតិបត្តិការនៅអឺរ៉ុបអូអេសអេអ៊ើការងារអូអេសអេអ៊ើគឺសំខាន់ណាស់
ปนตายกูเอาเกรียมกร่อมได้กรมเนี่ยบำเพ็ญมุกเหี้ยได้ไม่บรรทุกบรรทอนเพียรตามตั้งในตำบลนุ๊กสลับแต่โรงครุฑหลอดสลับยืนเทิดแต่ทุบศพแบบอย่างได้ไม่ลดสลายปัญหานี้กูอ่อนสมัยมีการกำลังจะหมกศพเกี่ยวกับเรื่องทิศยืมบังคับเช็ดในยีธาเติร์อมีการฉุบบังได้ไม่อาชลงแต่การตำหนักสายตามจุ่มเหี้ยในยุบายอมปีสถานการณ์ในสิริลบปูตินรัสเซียเก้าตุบโรคระดับ ดอกกาปลาอวบกิมีนาคาดอยเติร์เตโรไปขืนเนตเดโจปิรุตโครงการปลาอวบนี้ในแคชซีรีอิตเล็บกาปิไทติบุนเมซาหากบรรทุกมกัดตุปุนุลูนากราวปิทเพื่อองเกตอบางครุบจุงจุ้ยโดยก้มลุมอินตะคานาคานาเพียดกัดดาเจ้าคือบังโกและคณะสำหรับบรรชุบกาบังเหนียกรณ์หอยลาตะฟีบดอกรอสมัยพิธีปฏิปักษ์ในซีรีอ้อยอาจะรบลำหนักสายตามเพลิงนโยบาย คือขนมปาริบบนี้แต่ในกรุงอัสตานารอทินิกาสันบรรทออประพฤติขจรจ้าโดยมีการโจรมในตำแหน่งรัสเซียตุรกีอิหร่านลูกชายแมคเคิลพิจารณาปลดแรงทากดก้มตัวต่อการฉุบบังในสิริหนึ่งเตรียมซาการออกตั้งแต่ดัดต่อจีมูรุสีขนมปาประยุทธ์ตุลหนึ่งเพียร์และนิยมเทศนาซาปอดมีน ในตีเทศนาซาปดมีนระบบจุยงในทางไอศกนี้คือจิกาตัวตัวคอสเตอร์ระบบเสื่อมเพียร์กษัตริย์จับปารอมในทางไอศกนี้บานจับปารอมหรือประเทศเรื่องเซ็งเซ็งคณีกษัตริย์คลาจับปารอมหนึ่งเรื่องลุนิโยรามันไตรฮุนแซนชื่อไฮกษัตริย์คลาเตียบานจับปารอมหนึ่งเรื่องปาริทันและนึ่งทุนเทนโทมจิต ดัมโบกุนี่คือเชียกษัตริย์พนมเปญปอพนมเปญปอในประเทศบานดารูปเพียบทมมุ้ยในเลือดตุ่มปอมุกระบอกลุ้นหายขังกรามรูปเพียบนี่กษัตริย์บานสเซธาจากประระบอลุนิโยระบันไตรฮุนซานเนกปาลุกขณะลุกสำหรับเชียบาลจึงลื้อในมันตีแปดขนมประเทศสังหาบุรีขังกรามนุตีสคือกษัตริย์บานสเซจำลองชื่อไอสัตย์รื้อระบอกลุ้นท้าลุกขุนซานทะเลคลุนชื่อกบพงเชียบาลในแปดสังหาบุรี พนมเปญปอบานสเซซัตจะรื้อระบบคลุมบรรทออทาลุนิยุอรวันไตรฮุนซานกาปิดงานเป็นสมิงบานทลายซาตามประความสับสายสังกุมทาลุกบานโจสำหรับเชียบ้านในมันตีแปดสังหาบรัยได้ซาทะเลคลุ้นมีนจึงงื้อปลุหอบในคลัง พรมเป็นปอบานบรรทออทาลุนิยุอรมันไตรฮุนซานบานจะเจงปีปฏิกรรมปุชีกาปิดเสียทางไงติใบแขวอุสเพียหากรุงตรลับมกเว้นยัดไงตีปรำปีแขวอุสเพียของมกนี้กษัตริย์ขมาทามอนวิ่งกับบานจับอารมหนึ่งเรื่องนี้ได้ปนตากษัตริย์นี้บานสเซเรื่องนี้นุกนงตมปัวบรรทออไปบอกลุนขมาทามบานสเซทาลุนิยุอรมันไตรฮุนซานได้มีนอายุหกสบุญชนะบานโจสมรักนมุนตีเป็ดกาปิดไงปุดหายลูกบานลบเจ้าจุ่มนุ๊บ จมูกหนึ่งมันไตรมูจมูนระหดดอกไงอัดติดยืงมันจับเรื่องนิตรัมตาปนัยสันดาวบรรทออจับอารามหนึ่งเรื่องเนื้อเลือกกษัตริย์เคมโบเดียเดลีเวนมาดองเคมโบเดียเดลีในประเทศบ้านจับอารามหนึ่งเรื่องรูปเพียบกายระนอบบังฮันท้ามีนกากับบังพลายเปรย์เชื้อในดานจมรักสัตว์ตรี กษัตริย์บานสเซซัตจะรื้อบรรทออทารูปเพียบกายระนอบทำไมได้ปีดับบานเพียกันดาในประเทศบังฮันเอาคืนปีกาบรรทออกับบังพลายเปรย์เชื้อละอ้อรอบเมินหิตาในขนงดับบานกาปีมุ้ยขนงจมน้ำดับบานกาปีเป็นจีดบรรทออปีรอดทับปีบ้านบานประกาศจัดวิธีนักกาบังกราบตรุ่งตรีทุ่มหรือกากับบังพลายเปรย์เชื้อแบบนี้ได้อนุวัตได้กรมหุ่นจมกากระสู้เนียนีในเลือดตุ่มปัวกษัตริย์ดอดานิกบานจับอารามหนึ่งเรื่องกัมพูชีบากระทันสร้าง ซองรุงจะจำรายเปล่งกาบเลือกดำบงระบบคลุนกษัตริย์เคมโบเดียเดลีบานสเซธากระซุงร้ายหนึ่งธรรมปุลบานประกาศในเลือกตุ่มปัวเฟซบุ๊กระบบคลุนกาปิมิสเซลเมนมีนกาจับประดามบากระทานสร้างซองรุงจะจำรายเปล่งกาบเลือกดำบงระบบปฏิกรรมพูชีเนื้อขนมคาเปเซนุจีกลมรุงระทมมวยขนมตุ่มหุ่มตะประมวยกบีประมวยป้อนเลียนดอลลาร์อเมริกสำหรับนวมเจนติพองกระซุงร้ายบานได้ดังตามบันไดสังกูระบบคลุนเตียธารุงจะจำราย เปล่งการบอกกรมหุ้นแคมโบเดียเพโตรเคมีคอลโคเอลทีดีหนึ่งสั่งซองจีพีดำเนินการดำเนินการทีมุ้ยหนึ่งเหมือนจับนักนงอมลงเป็ดกันดาชนะปีปอนดับประมุนได้ปราประตุนวินิยุกประมุยโดยมาเพย์เดนดอลลาร์หายมีสมรรถเพียบผลัดบานปีเลียนตามสำหรับใจใจควบคุมทีจากขนมสก ในเรือตุ่มปัวกษัตริย์สมัยกัมพูชีในปรกนี้บานจับอารามหนึ่งเรื่องลูกซอกเฮงทานหนึ่งตุบสกัดอรวาลอุบายกอลปื้อปูลปนปองฝืออิเรียงเสียดอดดำนาการรีบจำกาบชนาวกษัตริย์สมัยกัมพูชีบานสดเซได้ดอกสร้องกาบัญเชียร์บรรลุซอกเฮงท้า
នៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះកម្លាំងអញ្ញាធម៌មានសមត្ថកិច្ចបង្ការទប់ស្កាត់និងប្រយុទ្ធប្រឆាំងរាល់ឧបាយកលពឹសពុលការប៉ុនប៉ងបំផ្លិចបំផ្លាញឬធ្វើរាំងស្ទះដល់ដំណើរការរៀបចំការបោះឆ្នោតតាមគ្រប់រូបភាពនិងគ្មានការគម្រាមកំហែងបំផិតបំភ័យនិងអំពើហិង្សា ជាងប្រាំមឺនអ្នកភ្នំពេញពតដែលតែងតែរងការរិះគន់ពីរដ្ឋាភិបាលបានសរសេរសាច់រឿងរបស់ខ្លួនថារដ្ឋាភិបាលនឹងដាក់ពង្រាយកងកម្លាំងប៉ូលីសកងរាជអាវុធហត្ថនិងយោធារហូតដល់ជាង6000នាក់នៅក្នុងយុទ្ធនាការនិងថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខដើម្បីធានាសន្តិសុខសុវត្ថិភាពដល់ដំណើរការឃោសនានិងការបោះឆ្នោតខណៈដែលសាលារាជធានីភ្នំពេញប្រកាសមិនអនុញ្ញាតឲ្យមានការហែកក្បួនធ្វើយុទ្ធនាការឃោ
ក្រៅពីរឿងខាងលើនេះកាសែតភ្នំពេញប៉បានលើកយករឿងលោកហ៊ុនសានប្រាប់ចន្ទថាគណៈបកប្រជាជនកម្ពុជានិងឈ្នះឆ្នោតទៀតកាសែតនេះបានសរសេរសាច់រឿងរបស់ខ្លួនបន្តដោយដកស្រង់ការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសានថាគណៈបកប្រជាជនរបស់លោកនិងឈ្នះការបោះឆ្នោតនាពេលខាងមុខហើយនឹងបន្តដឹកនាំប្រទេសនេះបើផ្អែកទៅលើចំនួនសមាជិកដែលមានស្រាប់ដែលនឹងគ្រប់គ្រងគណៈបក យើងបញ្ចប់នីតិទស្សនៈសារព័ត៌មានព្រឹកនេះដែលនិយាយពីកោជបោះបំភ្លឺការបោះពុំសញ្ញាឆ្នោតលើកពីចំនួនអ្នកបោះឆ្នោតកាសែតស្មីកម្ពុជាបានសរសេរសាច់រឿងដោយដកស្រង់សេចក្តីបំភ្លឺរបស់កោជបោះថាកោជបោះបានបោះពុំសញ្ញាឆ្នោតមានចំនួន9លានសញ្ញាដែលធៀបទៅនឹងអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតមានចំនួន7លានអ្នកសញ្ញាឆ្នោតត្រូវបានបោះពុំជាសិភើមួយក្បាលមាន50សញ្ញានិងបែងចែកទៅតាមការិយាល័យបោះឆ្នោតចំនួន20000 ពី
ដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសក្ការីនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមគោរពលា